សួស្តីអ្នកនរគ្នាជួបមួយខ្ញុំសវ័តឥឡូវនេះខ្ញុំមកបង្ហាញអំពីមេរៀនមួយតាក់ទងទៅនឹងការកាត់រូបហ្នឹងហើយការកាត់រូបយករូបអាវនេះសម្រាប់ប្រើទៅលើរូបផ្សេងទៀតកាត់វាជា PNG អត់មានផ្ទៃទេសម្រាប់យកទៅដាក់ក្នុងលើរូបផ្សេងទៀតអានេះអាចមានប្រយោជន៍សម្រាប់អ្នកដែលទឹមតារៀន Photoshop ថ្មីហើយក៏ដូចជាចង់យកអាវណាដែលស្អាតទៅទុកកាត់តដាក់ឲ្យគេអញ្ចឹងណាសម្រាប់ដែលទឹមអ្នកដែលទឹមបើកអាជីវកម្មថតរូបអីចង់បានអាវសម្រាប់កាត់តដូរអាវគេអាចរៀនបានដើម្បីចំណេញបាច់ទិញអាវអស់ច្រើននេះឃើញអាវណាស្អាតយើងកាត់យកមកប្រើតែម្ដងឥឡូវកុំឲ្យខាត់ពេលយូរយើងមកមើលឧទាហរណ៍តែម្ដងឥឡូវនេះរូបនេះគឺនៅទីនេះខ្ញុំបានមកពី disk មកគឺឃើញថាអាវនេះស្អាតអញ្ចឹងខ្ញុំនឹងធ្វើការកាត់អាវនេះដើម្បីយកមកប្រើណាអញ្ចឹងខ្ញុំធ្វើការ select មានច្រើនប្រភេទប៉ុន្តែខ្ញុំសូមណែនាំអ្នកនរគ្នាប្រើ tool នេះហើយខ្ញុំនឹងប្រើ tool ផ្សេងទៀតដែលស្រួលជាងនឹងដើម្បីអ្នកនរគ្នាងាយស្រួលដែរតែបើសិនជា tool នេះអ្នកនរគ្នាអាចប្រើបានប្រើ tool នេះព្រោះងាយស្រួលក្នុងការចាប់យកធ្នេរទូចដើម្បីឲ្យសាច់អាវនឹងវាស្អាតអត់សូវបែកពីភាគអញ្ចឹងណាឥឡូវខ្ញុំធ្វើការចុចនៅកន្លែងនេះមួយបន្ទាប់មកខ្ញុំទាញតាមធ្នេរអាវរបស់គេនេះហ្នឹងហើយខ្ញុំធ្វើការស៊ូមមកចិត្តតិចមកស៊ូមមកចុចអាល់អ្នកនរគ្នាចុចអាល់បវលអាម៉ៅកដាលរបស់យើងណាប្រហែល roll key កដាលហ្នឹងបវលវាទៅឡើងដូចចក្រមមកវាបង្រួញតាមហ្នឹងហើយចុចអាល់បវលអាម៉ៅគឺព្រិចបរួមណាហើយបន្ទាប់មកខ្ញុំចុចបន្ទាប់ខ្ញុំចុចកន្លែងនេះមកខ្ញុំចុចទាញតាមធ្នេរអាវរបស់យើងហ្នឹងហើយទាញមកអូខេខ្ញុំចាប់វាតាមសាច់នេះមកអានឹងពេលដែលយើងប្រើ tool ហ្នឹងវាងាយស្រួលឲ្យយើងចាប់បានស្អាតល្អហើយយើងអាចប្រើ tool ផ្សេងទៀតបានដែរខ្ញុំនឹងបង្ហាញពី tool ផ្សេងមួយទៀតដើម្បីអ្នកទាំងអស់គ្នាកាន់តែងាយស្រួលដែរប៉ុន្តែគាត់ថា tool ខ្លះពេលដែលយើងប្រើទៅវាចាប់ធ្នេរអត់សូវស្អាតទេខ្ញុំ select មកចុងចេះអូខេហើយខ្ញុំคลิกស្ដាំខ្ញុំយកពាក្យថានេះ mark selection ខ្ញុំចុចមកខ្ញុំចុច OK អញ្ចឹងមានន័យថាវា select ទៅលើអាវនឹងហើយអញ្ចឹងខ្ញុំបង្កើត new មួយ file new ខ្ញុំយក A4 មកហើយ A4 បន្ទាប់មកខ្ញុំទាញចេញមកខ្ញុំចុច tool move tool នេះឬក៏ control សកាត់វាគឺស V ណាចុចស V មកហើយចេញអក្សរយើងចាប់មកយើងចាប់យកអាវនឹងមកអញ្ចឹងអាវនេះគឺជាຂະຫນាតអាវមួយដែលយើងអាចយកមកប្រើបានសម្រាប់រូបដតីប៉ុន្តែមុននឹងយើងប្រើវាបានព្រោះតែយើង save វាឲ្យខ្លាចទៅជា PNG សិនបានជា file មួយអត់មានផ្ទៃពេលយើងចាប់មកយើងនឹងអាចដាក់ទៅលើរូបផ្សេងទៅអត់មានផ្ទៃខូចខាតអីទៅលើរូបដែលយើងធ្វើនោះទេឥឡូវនេះខ្ញុំនឹងបង្ហាញឧទាហរណ៍តែម្ដងឥឡូវពេលខ្ញុំចាប់មកនេះខ្ញុំធ្វើការប្រួយវាបន្តិចទៅហើយបន្ទាប់មកខ្ញុំ enter ខ្ញុំចុចលើ background នេះណាខ្ញុំលុប background នេះចោលខ្ញុំយកតែអាវទេបន្ទាប់មកខ្ញុំធ្វើការកាត់វាខ្ញុំចុចលើ tool crop នេះនៅ crop មកខ្ញុំកាត់វាខ្ញុំយក select លើបរិវេណអាវយើងមកហ្នឹងហើយខ្ញុំ select អូខេហើយខ្ញុំកាត់វាទៅઉપરអាវបន្ទាប់មកខ្ញុំ save វា file save as ខ្ញុំដាក់លើ desktop ខ្ញុំយក PNG នេះអ្នកនរគ្នាមើល file នេះពេលអ្នក save as មកអ្នក select កន្លែងនេះណាដាក់ថា PNG អ្នកនរគ្នា PNG ចុចលើវាមកបន្ទាប់មកអ្នកនរគ្នាធ្វើការ save អានេះដោយសារតែ file នោះមានចំណងជើងមួយដែរនេះចំណងជើងនេះដូចខ្ញុំដូរចំណងជើងសិនខ្ញុំដូរចំណងជើងដាក់ថាអាវធំស្រីអាវធំស្រីអូខេខ្ញុំដាក់ desktop ហើយខ្ញុំ save អញ្ចឹងខ្ញុំអូខេបងនេះមានអីទេខ្ញុំដាក់អូខេតែម្ដងទៅដាក់ large file size ដាក់ file ធំអូខេហើយបន្ទាប់មកវានឹងធ្វើការ save ហើយយើងនឹងបិទអញ្ចឹងយើងនឹងបានអាវធំមួយណាយើងនឹងបានអាវធំមួយចាំមើលតែយើងប្រើវាមិនអញ្ចឹងនេះខ្ញុំ save អាវធំស្រីអញ្ចឹងបើសិនជាខ្ញុំមានរូបមនុស្សស្រីផ្សេងដែលខ្ញុំចង់ថាខ្ញុំនឹងធ្វើការកាត់តខ្ញុំ download រូបបងស្រីនេះមួយមកមិញខ្ញុំធ្វើការចាប់ចូលអញ្ចឹងឧបមាថាយើងចង់ដូររូបគាត់ឲ្យទៅជាពាក់អាវធំវិញអញ្ចឹងរូបមិញនេះយើងកាត់ចេញពីគាត់នេះជា file PNG នេះ file PNG ណាសំដៅលើយើងបង្រួញតិចសិននេះទាញចូលមកជា file PNG ឥឡូវយើងធ្វើការទាញអាវទៅដាក់ឲ្យបងស្រីមិញណាអូខេសំទោសនេះដោយសារតែវាជាប់
tool crop ខ្ញុំ crop វាចេញសិនមកហើយចុចលើ tool move សិនហើយខ្ញុំធ្វើការទាញឲ្យធំចូលម្ដងទៀតទាញចូលមកហើយបន្ទាប់មកខ្ញុំចាប់ទាញឲ្យនឹងចេញមកខ្ញុំទាញឲ្យនឹងចូលទៅក្នុងរូបរបស់យើងឃើញ file នេះធំបន្តិចខ្ញុំបិទនេះចេញសិនខ្ញុំព្រួយឲ្យនេះ control shift T ណាបន្ទាប់មកខ្ញុំព្រួយមកចុច C ឲ្យជាប់មកព្រួយPhotoshop ខ្លះពេលព្រួយចុច C ចុច C ទៅអត់ខូចរូបគេឃើញទេចង់ព្រីព្រមក៏អត់ខូចរូបដែរចុច C ឲ្យព្រីព្រមតែបើសិនអត់ចុច C ទេវាទៅចែឃើញវាខូចធុងធាយអាវគេអញ្ចឹងត្រូវចាំថាខ្ញុំអត់ដឹងថាមកពីអីដែរជួនកាលកម្មវិធី Photoshop ខ្លះវាទាមទារឲ្យយើងពេលបរិយាព្រមត្រូវចុច C បានអត់ខូចអាខ្លះចុច C ទៅខូចតន់តែអត់ចុច C បានអត់ខូចវាប្រជ្រះគ្នាអញ្ចឹងអត់អីអ្នកនរគ្នាចាំថាបើចុច C ទៅខូចអ្នកនរគ្នាពេលព្រមមិនបាច់ចុច C ទេហ្នឹងហើយខ្ញុំមិនដឹងមកពីមូលហេតុអីដែរព្រោះដោយសារចេះអត់ដល់ហ្នឹងខ្ញុំ control shift T ហើយខ្ញុំបង្រួញវាចុច C ចឹងអត់ខូចរូបទេខ្ញុំបង្រួញមកខ្ញុំបង្រួញយកមកសំល្មមយើងគិតថាពេលដែលយើងដាក់លើគាត់នោះមើលទៅឃើញស្អាតឃើញទេខ្ញុំបង្រួញទៀតខ្ញុំធ្វើការសេរីធ្វើការសេរីមកខ្ញុំ control shift T ខ្ញុំបបល់យើងមកឆ្វេងបន្តិចខ្ញុំ enter ខ្ញុំសេរីតិចទៀតមកខ្ញុំយកប៉ុណ្ណឹងអញ្ចឹងបន្ទាប់មកនេះយើងឃើញមេរៀនមុនខ្ញុំរៀនពីការដូរអាវធំឥឡូវនេះខ្ញុំបន្ថែមតែម្ដងយើងយកអាវនោះមកដាក់លើគាត់ហើយបន្ទាប់មកយើងធ្វើការសម្អាតឲ្យស្អាតតែម្ដងទៅអ្នកទាំងអស់គ្នាមើលឃើញតែម្ដងខ្ញុំធ្វើការលុបណាคลิกស្ដាំយើងយក tool លុបនេះមកហើយបន្ទាប់មកយើងคลิกស្ដាំយកវាយកសាយរើសសាយឲ្យសមរម្យហើយ delete ទៅ delete បើយើងយកនេះទៅនេះណាអ្នកនរគ្នាបើសិនអ្នកនរគ្នាបើកបន្ថយពេល delete ទៅវាឃើញស្រមោលអញ្ចឹងគួរតែបើកវាដាច់តិចមក100ឬក៏90ជាងទៅដើម្បីលុបទៅដាច់ល្អតែបើសិនអ្នកនរគ្នាបើកវាអញ្ចេះលុបទៅឃើញស្រមោលអត់សូវស្អាតទេឃើញយើងភៀលដូចអាវអត់សូវស្អាតទេអញ្ចឹងយើងបើកអានេះធំណាបើនេះធំអស់100យើងលុបទៅឃើញដាច់ថ្មល្អអញ្ចឹងនេះឃើញទេខ្ញុំគិតថាស្អាតបន្ទាប់មកខ្ញុំធ្វើការសម្អាតសក់ឲ្យគាត់ដោយប្រើ tool clone អានេះអ្នកនរគ្នាអាចទៅមើលវីដេអូមុនរបស់ខ្ញុំណាដែលខ្ញុំបង្រៀនពីការដូរឯនោះខ្ញុំធ្វើ tool clone នេះខ្ញុំនឹងបង្ហាត់នៅឧទាហរណ៍ក្រោយទៀតខ្ញុំធ្វើ tool clone មកបន្ទាប់មកខ្ញុំ clone សម្អាតកន្លែងដែលវាមើលទៅអត់សមនោះស៊ីអារបស់គាត់នោះអូខេបន្ទាប់មកខ្ញុំធ្វើការ merge ចូលគ្នាចុចនេះមកហើយស៊ីទៅលើ layer ខាងលើមក control shift E ណា control shift E ទាំងពីរចូលគ្នាហើយចេញធ្វើការចាក់ពណ៌មានច្រើនប្រភេទដែលយើងអាចធ្វើ select ចាក់ពណ៌ក៏បានឬក៏យើងចាក់ឆៅតែម្ដងខ្ញុំធ្វើការចាក់លឿនតែម្ដងដោយខ្ញុំបន្ថយ capacity នេះបន្តិចមកខ្ញុំយក select លើពណ៌ហ្នឹងមកបន្ទាប់មកខ្ញុំទាញវាឡើងលើណាទាញវាឡើងលើចំជុងខាងលើនេះមកអូខេបន្ទាប់មកខ្ញុំយកពណ៌ខ្ញុំចាក់អូខេអ្នកនរគ្នាឃើញពណ៌គឺវាទៅតាមហ្នឹងអូខេអញ្ចឹងខ្ញុំឥឡូវខ្ញុំចាក់ 100% តែម្ដងទៅស្អាតតែម្ដងឃើញអត់អញ្ចឹងរូបនេះវាស្អាតហើយប៉ុន្តែនៅរៀងពិភាក្សាតាមសក់អាចធ្វើ tool clone តិចទៅនេះបើ click ស្ដាំមកព្រោះវាតិចមកអូខេនេះហ្នឹងហើយអានេះរំលឹកលើវីដេអូមុននេះប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគាត់ថាចង់ជម្រាបថាអ្នកទាំងអស់គ្នាអាចកាត់យក PNG ទៅប្រើបានដោយគ្រាន់តែ select មើលឬក៏យករូបណាដែលស្អាតមកយើងធ្វើការកាត់ចូលអាវនឹងមកយកមកដាក់លើរូបផ្សេងអញ្ចឹងណាតែអានេះគាត់ឲ្យខ្ញុំឧទាហរណ៍អ្នកនរគ្នាមើលតែម្ដងហើយបន្ថែមជាមួយ tool មួយចំនួននេះដូចជាការសម្អាតអ្នកនរគ្នាអាចមើលទៅបើឆ្ងល់អាច comment នៅខាងក្រោមសួរខ្ញុំបានខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបន្តទៀតអញ្ចឹងពេលដាក់ឲ្យហើយខ្ញុំទាញវាទៅជារូបថតកាតរបស់ខ្ញុំតែម្ដងនេះខ្ញុំបន្ថែមទៀតណាតែអ្វីដែលខ្ញុំចង់និយាយទៅលើការកាត់អាវ PNG ទុកប្រើនៅពេលក្រោយឃើញទេខ្ញុំប្រើទៅលើរូបគាត់ឃើញអត់អ្នកនរគ្នានេះយើងអាចបានរូបមួយពាក់អាវធំឃើញទេអញ្ចឹងពីរូបគាត់នេះខ្ញុំឲ្យមើលពីរូបគាត់បែបនេះយើងយករូបគាត់មកដាក់ចូល PNG ហ្មងសំទោសពាក់អាវធំវិញអ្នកនរឃើញទេនេះគឺបែបនេះចឹងសង្ឃឹមថាវីដេអូនេះអាចជួយអ្នកទាំងអស់គ្នារៀនកាត់តអាវធំទាំងអស់គ្នាបានដោយយកអាវស្អាតអ្នកទាំងគ្នាចង់បានយកមកដាក់កាត់តអាវផ្សេងបានទៀតអញ្ចឹងវាមិនមែនថាកាត់តអាវអាចកាត់យករូបស្អីផ្សេងឬក៏អាវម៉ូតអីផ្សេងក៏បានដែរយកមកដាក់លើខ្លួនផ្សេងអញ្ចឹងណាអូខេអ្នកទាំងអស់គ្នាអាចព្យាយាមសិក្សាបន្តទៀតបានខ្ញុំមានតែប៉ុណ្្នឹងទេអរគុណជម្រាបលា